បានជម្រាបសួរលោកគ្រូអ្នកគ្រូនិងសាសានុសិស្សទាំងអស់គ្នាជាទីគោរពលោកគ្រូឈ្មោះរឿនរីស័យមកពីវិទ្យាល័យពេស៊ីសវ័តសាលារៀនជំនាន់ថ្មីលោកគ្រូបងរៀនមុខវិជ្ជាគីមីវិទ្យាថ្នាក់ទី8ហើយថ្ងៃនេះគឺលោកគ្រូនឹងធ្វើការបកស្រាយបញ្ចប់អំពីសំណួរចម្លើយក៏ដូចជាលំហាត់ដែលស្ថិតនៅក្នុងមេរៀនទី3ធាតអង្គធាតុសតនិងសមាសធាតុហើយស្ថិតនៅក្នុងជំពូកទី1ទ្រឹស្ដីមូលេគុលអាតូម ដែលវីដេអូនេះគឺបានការគមត្រូលដោយមជ្ឈមណ្ឌលសម្រាប់ការអប់រំ Digital និងការអប់រំពីចម្ងាយបាទអញ្ចឹងយើងចូលទៅកាន់សំណួរចម្លើយក៏ដូចជាលំហាត់របស់យើងបន្តទៀតតាមម្តងបាទអញ្ចឹងយើងចូលមកកាន់សំណួរឬក៏លំហាត់ទី48របស់យើងគេថាគេយកអាតូមអ៊ីដ្រូសែនមកដំរៀបគ្នាជាបន្តបន្តបបឲ្យបានជាខ្សែប្រវែង1សង់ទីម៉ែត្រហើយអង្គបជិតអាតូមអ៊ីដ្រូសែននឹងដែរ ស្មៅជាមួយនឹង0.1ណានូម៉ែត្រហើយសំណួរកតើគេត្រូវប្រាអាតូមអ៊ីដ្រូសែនចំនួនប៉ុន្មានហើយសំណួរខតើគេត្រូវប្រារយៈពេលប៉ុន្មានដើម្បីរອບអាតូមអ៊ីដ្រូសែនទាំងអស់បើគេអាចរອບបានអាតូម2ក្នុង1ក្នុង1វិនាទីអូខេអញ្ចឹងសំណួររបស់យើងសំណួររបស់យើងគេថាគេគេយកអាតូមអ៊ីដ្រូសែនអញ្ចឹងយើងដឹងហើយអាតូមអ៊ីដ្រូសែនឬក៏អាតូមណាក៏ដោយរូបរាងរបស់វារាងមូលអញ្ចឹងណា โอเคហើយគេយកវាមកតារាបគេយកមកតារាបបន្តគ្នាអាហ្នឹងជាជាការលើកឧទាហរណ៍ណាគេយកវាមកតារាបបន្តគ្នារហូតដល់បានប្រវែង1សង់ទីម៉ែត្រដោយដឹងថាអ៊ីដ្រូសែន1វាមានកង់កាត់ចិត្តរបស់វាឬក៏យើងអាចនិយាយថាប្រវែងរបស់វាហ្នឹងគឺ0.1ណានូម៉ែត្រអូខេហើយគេសួរថាអញ្ចឹង ចឹងគេប្រាអាតូមអ៊ីដូសែនប្រមាណមិនអាចទារាបបតគ្នាទៅបានប្រវែងរហូតដល់ទៅ1សង់ទីម៉ែត្រអូខេហើយដល់ពេលខវិញអូខេបើគេប្រើប៉ុណ្្នឹងតើយើងអាចរាប់វាបានប្រមាណបើសិនជា1វិនាទីគឺយើងអាចរាប់វាបានចំនួន2បាទហើយគេអញ្ចឹងយើងចូលទៅកាន់ចម្លាយវាតែម្ដងទៅក្នុងការដោះស្រាយវាគឺយើងត្រូវធ្វើតាមរយៈច្បាប់សមមាតក៏ដូចជាវិជាហើយក៏យើងក៏មានរបៀបផ្សេងទៀតដែលធ្វើហ្នឹងគឺធ្វើតាមរយៈរូបមន្តផងដែរអូខេអញ្ចឹងយើងមើលចំនួន វាតែម្ដងបាទអញ្ចឹងចំឡាយរបស់វានោះគឺទី1ទី1អឺគណនីចំនួនអាតូមអ៊ីដ្រូសែនអញ្ចឹងយើងមានរបៀបវាដែរប៉ុន្តែដើម្បីធ្វើបានគឺទី1អ្វីដែលយើងត្រូវធ្វើមុនគេគឺយើងត្រូវធ្វើការបំផៃឆ្នាតសិនដោយគេប្រាប់ឱ្យប្រវែងខ្សែដែលគេទ្រៀបឱ្យបាន1សង់ទីម៉ែត្រហ្នឹងគឺយើងត្រូវបំផៃវាទៅជា nano ម៉ែត្រហេតុិបានត្រូវបំផៃគឺដើម្បីឱ្យឆ្នាតរបស់វាហ្នឹងគឺដូចទៅនឹងឆ្នាតរបស់ អង្គកាត់ខ្ច ật អាតូមរបស់យើងតើធ្វើឲ្យវាដូចចឹងហើយទៅយើងអាចយកវាហ្នឹងមកធ្វើការក ्ञ ាណីបើមិនជាយើងអត់ចង់បបែក2សង់ទីម៉ែត្រមីលីម៉ែត្រក៏យើងអាចមានផ្លូវមួយទៀតដែរដោយយើងហ្នឹងគឺបបែកពីអង្គកាត់ខ្ច ật 8000 0.1ណានូម៉ែត្រនេះឲ្យទៅជាសង់ទីម៉ែត្រវិញក៏បានដែរប៉ុន្តែក៏ថាបើសិនជាយើងបំផែកកតចិត្តនេះឲ្យទៅជាសង់ទីម៉ែត្រលេខហ្នឹងវាអាចរៀងពិបាកមើលយល់បន្តិចដូចសារអីវាតូចខ្លាំងអញ្ចឹងវានឹងចេញជាស្វ័យគុណដកអញ្ចឹងទៅអញ្ចឹងវារៀងពិបាកអញ្ចឹងណាអូខេអញ្ចឹងនេះរបៀបទី1របៀបទី1ឲ្យតែយើងត្រូវធ្វើគឺយើងធ្វើតាមវិចារ្យអញ្ចឹងវិចារ្យគឺយើងសរសេរដូចបំរាប់ទៅគេ៥អញ្ចឹង អញ្ចឹងគេប្រាប់ថាអាតូមអ៊ីដ្រូសែន1គឺវាមានកោតចិត្តហ្នឹងគឺ0.1ណានូម៉ែត្រហើយជួរហ្នឹងបានមកពីណាគឺយើងបានមកពីប្រធានប្រធានគេប្រាប់ថាអញ្ចឹងគេថាអាតូមមួយហ្នឹងគឺវាមានកោតចិត្ត0.1ណានូម៉ែត្រហើយមួយទៀតយើងថាចុះបាទអាតូម X វិញអាតូម X វិញមានប្រវែងប្រមាណទៅបើសិនជាគេយកវាមក X មានប្រវែងប្រមាណគឺមានប្រវែងរហូតដល់ទៅ1 * 10 ^ 7ណានូម៉ែត្រអញ្ចឹងបើសិនជាគេចង់បានប្រវែង តោបជាប់គ្នាវានឹងគឺឲ្យបាន1គុណនឹង10 ^ 7ណានូម៉ែត្រអញ្ចឹងតើគេប្រើអាតូមនឹងចំនួនប្រមាណទៅហ្នឹងសំណួររបស់យើងណាអញ្ចឹងយើងអាចទាញតាមសាក់ម៉ាតមកនោះគឺលេខខាងលើនេះចែកលេខខាងក្រោមអញ្ចឹងយើងបាន1នៅលើ x ហើយស្មើនឹងលេខខលចូលចែកលេខកណ្ដាលមក0.1នៅលើ1គុណនឹង10 ^ 7ហើយយើងទាញរូបតម្លៃ x មកអញ្ចឹងតម្លៃ x របស់យើងពេលដែលយើងទាញរូបមកគឺវាស្មើជាមួយនឹងគុណខ្វែងមកអញ្ចឹងគុណខ្វែងអានេះមកខាងនេះហើយ x នេះមកខាងនេះវិញអញ្ចឹងយើងបានទៅជា1គុណនឹង1ហើយគុណនឹង10 ^ 7នេះខ្វែងតែនេះអូខេហើយចែកនឹង0.1 0.1យ៉ាងខ្វែងមែនវិញអញ្ចឹងចែកនឹង0.1អញ្ចឹងជាចម្លើយគឺយើងនឹងឃើញថាស្មើនឹង10 ^ 8 10 ^ 8អាតូមតែម្ដងអូខេអញ្ចឹងនេះគឺជារបៀបទី1ដែលយើងធ្វើណាចំពោះរបៀបទី2វិញគឺយើងអាចអនុវត្តតាមរូបមន្តបាន មកគេហើយប្រមូលរបស់យើងគឺ n ស្មើនឹង l លើ d ដែល n នេះគឺជាចំនួនអាតូមក្នុងតែម្ដងហើយ l នេះគឺតំណាងឲ្យប្រវែងនៃគេចង់ទម្រៀបហ្នឹងហើយ d នេះគឺតំណាងឲ្យតំណាងឲ្យអង្កត់ផ្ទាត់ចឹងដែរគេអញ្ចឹងគឺយើងអាចធ្វើតាមប្រមូលបាន អញ្ចឹងបើសិនជាយើងធ្វើតាមរូបមន្តគឺយើងសរសេរដោយអីបន្ថែមទៀតមកអញ្ចឹងដោយប្រវែងដែលជាតាមដោយ L នេះគឺស្មើនឹង1 * 10 ^ 7ណានូម៉ែត្រដែលយើងបានមើលបាយរួចហើយហើយអង្គគាត់ផ្ទិតគឺស្មើនឹង0.1ណានូម៉ែត្រហើយយើងគ្រាន់តែចំនួនតម្លៃលេខទៅគឺជាការស្រេចអញ្ចឹងយើងបាន L ចែកនឹង D អញ្ចឹង L យើងគឺ1 * 10 ^ 7ហើយ D របស់យើងនេះគឺ0.1អញ្ចឹងយើងបានទៅជា1 * 10 ^ 7 h2n0.1 អញ្ចឹងជាចម្លើយគឺឃើញស្មើនឹង 10^8 10^8 អអាតូមតែម្ដងអូខេនេះគឺជារបៀបមួយដែលយើងធ្វើការអនុវត្តវាតាមរយៈឧទាហរណ៍និឹងគឺយើងអាចធ្វើបានអញ្ចឹងយើងឆាយដូចនេះតាមនឹងមកអញ្ចឹងដូចនេះអ៊ីដ្រូសែនដែលដែលយើងត្រូវការនឹងគឺមានចំនួន 10^8 10^8 អាតូមតែម្ដង ហើយកាលនេះគឺយើងចាំបាច់ហ្នឹងណាខ្នាតវាគាត់ឲ្យមើលទៅដိုင်းទៅធ្វើម៉េចខ្នាតវាដូចគ្នាបើថាណានូម៉ែត្រណានូម៉ែត្រដូចគ្នាបើមិនជាសង់ទីម៉ែត្រត្រូវតម្រូវធ្វើម៉េចសង់ទីម៉ែត្រនេះគ្នាឬក៏បើមិនជាខ្នាតអីផ្សេងទៀតយើងធ្វើម៉េចក៏បានធ្វើម៉េចឲ្យតែខ្នាតហ្នឹងគឺវាទៅជាខ្នាតមួយដែលដូចគ្នាពីព្រោះអីក្នុងកំណែងនេះគឺគេអាចបានគេអាចបានសួរថាអូត្រូវតែគិតបែបនេះគិតបែបនេះប៉ុន្តែបើគេអាចប្រាប់បន្តគឺយើងត្រូវគិតខ្លួនឯង គឺតើធ្វើម៉េចតម្រូវឲ្យຂ្នាតប្រវ៉ែងហើយនៅកອດចិត្តហ្នឹងវាដូចគ្នាសិនទៅបយើងធ្វើការធ្វើការក ्ञ ានីចំនួនតំដៃលេខឬក៏ធ្វើតាមវិជាជាដើមអូខេអញ្ចឹងយើងចូលទៅកម្មសំណួរខតែម្ដងអញ្ចឹងសំណួរខគេថាក ्ञ ានីរយៈពេលដែលត្រូវប្រើអូខេអញ្ចឹងបើសិនជាអាតូមរបស់យើងដែលយើងរកឃើញមិញគឺវាមានរហូតដល់ទៅ10វិនាទី8អាតូមអញ្ចឹងបើសិនជាមានរហូតដល់ទៅ10វិនាទី8អាតូមអញ្ចឹងតើគេត្រូវចំណាយរយៈពេលប្រមាណទៅអាចរອບ អឺចំនួនអាតូមវានឹងឲ្យបានចំនួន .8 អញ្ចឹងយើងមើលមកបំរັດគេប្រាប់មកគេប្រាប់ថាម៉េចគេប្រាប់ថាអឺក្នុង1វិនាទីណាគេរាប់អាតូមបាន2ឬក៏អាតូម2គឺគេត្រូវប្រយោគពេល1វិនាទីរាប់អញ្ចឹងយើងសរសេរពិចារណាតាមហ្នឹងមកអញ្ចឹងដោយដោយ1វិនាទីគេអាចរាប់អាតូមបានចំនួន2អាតូមអញ្ចឹងយើងសរសេរតាមហ្នឹងណាហើយមួយទៀតចោះបើក្នុងរយៈពេល y វិនាទីអញ្ចឹងគេអាចរាប់ ចំនួនអាតូមហ្នឹងបាន10 ^ 8ចឹងតែបន្ទាប់មកយើងធ្វើតាមសមាមាត្រទៀតមកលេខខាងលើចែកលេខខាងក្រោមចឹងយើងបាន1នៅលើ Y ស្មើជាមួយនឹង2ចែកនឹង10 ^ 8ចឹងយើងទីនរំដំ ্লাই Y របស់យើងមកយើងគុណខ្វែងទៀតមកអញ្ចឹងវាបានទៅជា1គុណទាំង10 ^ 8ហើយចែកនឹង2អញ្ចឹងពេលដែលយើងទូទាត់ចំឡាយមកជាលទ្ធផលគឺយើងឃើញថាចំឡាយរបស់វាហ្នឹងគឺស្មើនឹង 5 * 10^7 วินาทีអញ្ចឹងយើងឆ្លើយទៅដូចនេះគេត្រូវការរយៈពេល5 * 10^7 วินาทีទើបគេអាចរាប់អាតូមចំនួន 10^8 អាតូមហ្នឹងអស់បានលើគេហ្នឹងអាហ្នឹងគឺជាចម្លើយឬក៏ជាអัตន័យរបស់យើងតែម្ដងបាទហ្នឹងគឺបែបហ្នឹង โอเคអញ្ចឹងនេះយើងបន្តទៅលម្ហាត់មួយទៀតទៅដើម្បីឲ្យយើងមានការរៀបស وام បន្តិចព្រោះនេះវារៀបថ្មីអាចថារៀបពិបាកប៉ុន្តែទោះបីយ៉ាងម៉េចក៏ដោយយើងព្យាយាមទៅគឺនឹងងាយស្រួលដែរអូខេអញ្ចឹងយើងចូលទៅកាន់សំណួរទី49តែម្ដងបាទអញ្ចឹងសំណួរទី49គេថាគេយកអាតូមដាច់មកតម្រៀបគ្នានេះជាបន្តបន្តលំនាំដូចមុនដែរឲ្យបានជាខ្សែប្រវែង2សង់ទីម៉ែត្រ ហើយគេប្រាប់ទៀតថាអង្កត់ភ្ជាប់អាតូមដែកហ្នឹងគឺវាស្មើនឹង0.25ណានូម៉ែត្រហើយសំណួរកគេថាតើគេត្រូវប្រើអាតូមដែកចំនួនប្រមាណហើយសំណួរខតើគេត្រូវប្រើរយៈពេលប្រមាណដើម្បីរាប់អាតូមដែកទាំងអស់បើគេអាចរាប់អាតូមបាន2ក្នុង1ក្នុង1วินาทีអញ្ចឹងអានេះគឺលំនាំស្រាងនឹងលំហាត់មុនដែរអញ្ចឹង គឺគេប្រាប់មកគេប្រាប់មកប្រវែងដែលគេបានតម្រៀបវាហើយគេប្រាប់មកប្រភេទអូតូមមួយហ្នឹងកាត់ចន់របស់វាប្រមាណអញ្ចឹងគឺយើងអាចទាញរោគបានណាអញ្ចឹងដើម្បីរោគគឺដូចគ្នាដែរយើងមានពីររបៀបយើងអាចធ្វើតាមរយៈសាកឧមាតដែលយើងសរសេរវិជាក៏បានឬក៏យើងអាចធ្វើតាមរយៈរូបមន្ត n ស្មើ l នៅលើ d ក៏បានតែចម្លើយជាលទ្ធផលគឺនឹងឃើញដូចគ្នាតាមតោះអូខេអញ្ចឹងយើងនឹងក៏លើកតម្រើចម្លើយទាំងអស់គ្នាតែម្ដង អញ្ចឹងចូលដល់ការចម្លាយរបស់យើងអញ្ចឹងទីមួយយើងសរសេរទៅយើងគណនីអីគេអញ្ចឹងគឺយើងគណនីចំនួនអាតូមដែរអញ្ចឹងយើងដាក់គណនីចំនួនអាតូមដែរមកឲ្យត្រូវប umbais ខ្នាតឲ្យហើយមកអញ្ចឹងប្រវែងអាតូមដែរដែលគេយកមកទម្រៀបហ្នឹងគឺឲ្យបានប្រវែង2សង់ទីម៉ែត្រអញ្ចឹង2សង់ទីម៉ែត្រយើងអាចប umbai ទៅជាណានូមែត្រមកវាបានស្នើជាមួយនឹង2 * 10 ^ 7ណានូមែត្រយើងមានពីររបៀបដូចគ្នារបៀបទី1គឺធ្វើតាមរីចា អញ្ចឹងយើងសរសេរតោនដាច់នេះចំនួន1មានអង្កត់ខ្ចាត់ស្មើនឹង0.25ណានូម៉ែត្រចឹងនេះនៅក្នុងបំរັດគេប្រែហ្នឹងអាតូមដាច់1គឺមានអង្កត់ខ្ចាត់ឬក៏អាចនិយាយបានថាជាប្រវែងខ្លួនរបស់វាហ្នឹងគឺ0.25ណានូម៉ែត្រ អញ្ចឹងយើងដាក uh, ់ទៅបអាតូមដែរជាចំនួន x វិញអញ្ចឹងមានប្រវែងគឺ2 * 10 ^ 7ណាអូខេអាហ្នឹងគឺគេចង់ទៅរៀបវាឲ្យបាន2 * 10 ^ 7អញ្ចឹងតើគេគូរតែទម្រៀបអាតូមដែរបានប្រហែលបន្ទាប់មក Tiếp គឺយើងទាញតាមសមាមាត្រមក អញ្ចឹងយើងបានលេខខាងលើនេះចែកលេខខាងក្រោមហើយស្មើលេខខាងលើនេះចែកលេខខាងក្រោមអញ្ចឹងយើងបាន1នៅលើ x ស្មើ0.25នៅលើ2 ^ 10 ^ 10 ^ 7អញ្ចឹងយើងទីរត់លំដိုင်း x មកយើងខ្វែងគ្នាមកអញ្ចឹងវាបាន1 ^ 2ហើយគុណនឹង10 ^ 7ហើយចែកជាមួយនឹង0.0.25បាទអញ្ចឹងយើងចែកប៉ុណ្្នឹងមកគឺយើងនឹងឃើញហើយជាចម្លើយគឺឃើញស្មើនឹង8 ^ 10 ^ 7 10 * 7អាតូមហ្នឹងជាលទ្ធផលរបស់យើងតាមរបៀបទី2ក៏ដូចគ្នាដែរគឺយើងអាចទាញតាមរូបមន្តចឹងដូចគ្នាដែរហើយយើងសរសេរដាក់អីតាមហ្នឹងមកចឹងដាក់ដាក់ L ប្រវែងរបស់យើងនេះវាស្មើនឹង2 * 10 ^ 7យើងដាក់ចឹងមកហើយ D នេះវាស្មើនឹង0.25ណានូម៉ែត្រចឹងយើងដាក់តាមហ្នឹងមកហើយបន្ទាប់មកបានយើងចំនួនតម្លៃលេខធម្មតាមកចឹងយើងបានទៅជា2 * 10 ^ 7នេះទៅចែកជាមួយនឹង0.25 អញ្ចឹងពេលដែលចែកមកជាលទ្ធផលគឺយើងឃើញថាវាស្មើជាមួយនឹង8 * 10 ^ 7អាតូមអូខេអញ្ចឹងយើងឆ្លើយដូចនេះទៅអញ្ចឹងដូចនេះអាតូមដាច់គឺមានចំនួន8 * 10 ^ 7អាតូមទៅតែយើងឆ្លើយតាមអញ្ចឹងណាហើយកន្លែងនេះដែរលោកគ្រូតែងតែបែងចែកពីររបៀបប៉ុន្តែអញ្ចឹងបញ្ជាក់ដែរថាបងប្អូនគឺធ្វើតែមួយរបៀបបានហើយធ្វើតាមរបៀបទី1ក៏បានតាមរបៀបទី2ក៏បានប៉ុន្តែជារួមគឺលោកគ្រូលើកទៅចាត់ ឲ្យធ្វើទី1ចោះពីប្រុសអីទី1ហ្នឹងគឺយើងធ្វើរបៀបសកម្មមាតហើយលំហាត់ទី8របស់យើងភាគចានគឺយើងធ្វើតាមសកម្មមាតទាំងឯងរហូតដល់ទី9ក៏លំហាត់របស់យើងក៏ជាប្រភេទលំហាត់សកម្មមាតដែរអញ្ចឹងទៅធ្វើមិនក៏ដោយយើងត្រូវយល់ឲ្យបានថារបៀបដែលគេធ្វើសកម្មមាតហ្នឹងគេធ្វើដោយរបៀបណាទោះតែយើងអាចយល់របៀបដែលគេធ្វើសកម្មមាតហ្នឹងបានហើយអញ្ចឹងអ្វីគ្រប់យ៉ាងសម្រាប់គីមីវិជាក្នុងការគណនាលំហាត់គឺយើងនឹងងាយស្រួលទៅតាមនឹងដែរ បាទអូខេអញ្ចឹងយើងចូលទៅកាន់សំណួរខលរបស់យើងតែម្ដងអញ្ចឹងគេសំណួរខនេះគឺគេឲ្យយើងហ្នឹងគ្នានិយរយៈពេលទៅត្រូវប្រើអូខេអញ្ចឹងយើងធ្វើតាមវិចារទៀតមកហើយសំណួរខនេះគឺយើងអត់មានរបៀបផ្សេងទៀតណាគឺដាច់ខាតគឺត្រូវតែធ្វើតាមវិចារហ្នឹងតែម្ដងអញ្ចឹងគេប្រាប់ឲ្យថាគេរាប់អាតូម2បានក្នុងរយៈពេល1វិនាទីអញ្ចឹងយើងសរសេរតាមហ្នឹងមក ដោយក្នុងមួយវិនាទីគេអាចរាប់អាតូមបានចំនួន២អាតូមអានេះយើងចង់សរសេរមួយវិនាទីរាប់អាតូមបាន២ក៏បានឬក៏យើងអាចសរសេរថាអាតូមចំនួន២គឺយើងគេត្រូវប្រើរយៈពេល1វិនាទីចឹងក៏បានហើយបើអាតូមចំនួន8 * 10 ^ 7 គ okay. េតើប្រៅរយៈពេល V អ៊ីចឹងទៅយើងយើងចង់សេះអញ្ចឹងក៏បានប៉ុន្តែបើលោកគ្រូអត់សេះអញ្ចឹងទេលោកគ្រូសេះវិនិតិឬក៏រយៈពេល V ហ្នឹងមុនអូខេអញ្ចឹងទៅចូលដល់ជួរទី2យើងដាក់អញ្ចឹងទៅបើក្នុងរយៈពេល V វិនិតិអញ្ចឹងគេអាចរាប់បានចំនួនអាតូមហ្នឹងគឺ8 * 10 ^ 7អាតូមតាមដកហើយបងយើងទៀងតាមសាក់ម៉ែតមកលេខខាងលើចែកលេខខាងក្រោមអញ្ចឹងយើងបាន1នៅលើ V ហើយស្មើតនឹង2នៅលើ8 * 10 ^ 7 អញ្ចឹងយើងបានប៉ះនេះទាញរូបតម្លៃវាយមកយើងគុណខ្វែងទៀតមកអញ្ចឹងវាបាន1គុណនឹង8ហើយគុណនឹងតបໃສ່គុណ5 2ហើយចែកជាមួយនឹង2នេះតាមម្ដងអញ្ចឹងជាលទ្ធផលគឺយើងឃើញថារយៈពេលដែលយើងត្រូវការប្រើដើម្បីរាប់ចំនួនអាតូមដែក 8 * 10 ^ 7អាតូមនេះគឺយើងត្រូវប្រើរយៈពេលរហូតដល់ទៅ4 * 10 ^ 7วินาทีណាអញ្ចឹងគឺយើងត្រូវប្រើរយៈពេលឆរើនមែនតேអូខេអញ្ចឹងយើងឆ្លើយដូចនេះតាមហ្នឹងមកអញ្ចឹងដូចនេះរយៈពេលដែលគេត្រូវប្រើហ្នឹងគឺចំនួន4 * 10 ^ 7วินาทีបាទនេះគឺជាចម្លើយនៃនៃលំหัสលេខ49របស់យើង អូខេអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់នោះយើងនឹងមានលម្ហាត់បន្តទៀតដែរដែលវាមានលំនាំស្រដៀងគ្នាទៅនឹងលម្ហាត់2អំបញ្ញម៉ាញ់ដែលជាលម្ហាត់ទី49ក៏ដូចជាលម្ហាត់ទី40 48ផងដែរអូខេអញ្ចឹងយើងចូលទៅកាន់លម្ហាត់ថ្មីតាមម្ដងដែលជាលម្ហាត់លេខ50អញ្ចឹងលម្ហាត់លេខ50គេដាក់ថាគេយកអាតូមសង្ស្័យមកម្រៀបអស់ចំនួន5 * 10 ^ 8អាតូម ជាបន្តបន្តហើយបានជាខ្សែនឹងដែលមានប្រវែង3សង់ទីម៉ែត្រអូខេចឹងនេះរៀបខ្លែកពីមុនបន្តិចប្លែកត្រង់អីប្លែកត្រង់ថាគេប្រាប់ចំនួនអាតូមមកឲ្យគឺ5 * 10 ^ 8នេះហើយប្រវែងខ្សែក៏គេប្រាប់ដែរគឺស្មើនឹង3សង់ទីម៉ែត្រហើយសំណួរកគេឲ្យកញ្ញាអង្កត់ផ្ទិតរបស់សាំងសៃនីមួយៗហើយចម្លើយខវិញ តើគេត្រូវប្រារយៈពេលប្រមាណដើម្បីរាប់អាតូមសង្សីទាំងអស់បើគេអាចរាប់បានអាតូម4ក្នុងក្នុងមួយវិនាទីអញ្ចឹងអានេះគឺជាសំណួររបស់យើងតើយើងនឹងត្រូវធ្វើដូចបន្តិចបានអាចឆ្លើយតបទៅនឹងសំណួរនេះបានអញ្ចឹងយើងត្រូវមើលម្ដងមួយម្ដងមួយអញ្ចឹងយើងមើលបំរាត់ណាអញ្ចឹងបំរាត់គឺខុសពីមុនបន្តិចប៉ុន្តែទោះបីជាខុសបន្តោរក៏យើងនៅតែអាចធ្វើតាមរយៈសម្មាត្រដែរហើយយើងត្រូវដឹងថាតើគេសួររយគេ ចឹងសំខាន់គឺគេសួររងកាត់ផ្ទិតរបស់សាំងស្រីចឹងយើងតាកាត់ផ្ទិតសាំងស្រីដែរហើយຂະຫນາດនេះក៏យើងអាចបំផៃទៅជាណានុម៉ែតទៅហើយក៏បានដើម្បីឲ្យអង្កាត់ផ្ទិតរបស់យើងក៏ចេញមកຂະຫນາດជាណានុម៉ែតតែបើមិនចិត្តយើងអត់បំផៃទេអង្កាត់ផ្ទិតរបស់យើងគឺវាចេញជាជាសង់ទីម៉ែតចឹងទៅអូខេបាទអញ្ចឹងយើងនឹងទៅតាមបានចម្លើយទាំងអស់គ្នាតែម្ដងអានេះសំខាន់យើងយល់សំណួរឲ្យគឺយើងទៅមើលចម្លើយទាំងអស់គ្នាបាទអូខេអញ្ចឹងចូលទៅកាន់ចម្លើយរបស់យើងអញ្ចឹងគឺយើងមានពីររបៀប បងតายមុននឹងដាល់របៀបណាក៏ដោយយើងត្រូវប umbai ຂ្នាតសិនអញ្ចឹង3សង់ទីម៉ែត្រយើងបាយតោណាຫນ່ວຍម៉ែតមកអញ្ចឹងវាស្មើនឹង3 * 10 ^ 7ណាຫນ່ວຍម៉ែតអូខេអញ្ចឹងអាហ្នឹងគឺជាប្រវែងវាអញ្ចឹងយើងអាចធ្វើតាមវិចារមករបៀបវិចាររបៀបទី1នេះអញ្ចឹងដែរអតូមសាំងសៃ1មាននឹងកាត់ផ្ទាត់ x ពីព្រោះអីគេអាចបានប្រាប់តែគឺគេសួររោវាតែម្ដង ហើយដល់ពេលជួរទី2នេះបាទតូមសាំងសៃ5 * 10 ^ 8អានឹងគេប្រាប់មកហើយពេលដែលទម្រៀបគ្នាគឺបានប្រវែង3 * 10 ^ 7ណានូម៉ែត្រអញ្ចឹងអានឹងក៏គេប្រាប់មកដែរអញ្ចឹងមានន័យថាមិនន័យថាអឺតាមសមត្ថភាពរបស់យើងនេះយើងមានអនុញ្ញាត ឯក្នេតមួយអញ្ចឹងគឺយើងអាចទាញរូបតម្លៃវាបានអញ្ចឹងយើងទាញតាមសមត្ថភាពមកវាស្មើជាមួយនឹង1ចែកជាមួយនឹង5 * 10 ^ 8ហើយស្មើជាមួយនឹង x នេះចែកទៅនឹង3 * 10 ^ 7អញ្ចឹងទៅហើយយើងទាញរូបតម្លៃ x របស់យើងមកវាស្មើជាមួយនឹង1 * 3 *គុណនឹង 10^7 ហើយចែកជាមួយនឹង5 * 10^10^8 អញ្ចឹងជាលទ្ធផលពេលដែលយើងគុណចែកមកគឺលទ្ធផលគឺយើងឃើញថាស្មើនឹង0.06ណាម៉ែត្រដូចនេះមានន័យថាម៉េចមានន័យថាអាតូមសាំងស័យរបស់យើងហ្នឹងគឺកម្មរបស់វាสมទុមិនមែនកម្មទេគឺរំកត់ចិត្តរបស់វាហ្នឹងគឺស្មើនឹង 0. 0.6 nano meter តាមដកទោះបីជាយ៉ាងណាក៏ដោយក៏យើងនៅតែមានរបៀបទី2ដែរដែលរបៀបទី2របស់យើងនេះគឺយើងទាញតាមតាមរយៈរូបមន្តនេះតែម្ដងអញ្ចឹងយើងមើលរូបមន្តដើមរបស់យើងគឺ n ស្មើ l នៅលើ d ប៉ុន្តែហេតុអីមិនយល់ទាញរោ d អញ្ចឹងយើងមើលចំណើសំលូតែគេសួរនេះតើគេសួររអ្វីអញ្ចឹងសំលូតែគេសួរនេះគឺគេសួររអង្កត់ផ្ទាត់អញ្ចឹងអង្កត់ផ្ទាត់តាំងទៅអីគឺតាំងទៅអសោត d ធំនេះហើយ អញ្ចឹងយើងទាញមកទាញតាមរយៈឧទាហរណ៍នេះអញ្ចឹងយើងបោះ D នេះមកខាងនេះបោះ D មកខាងនេះហើយយើងបោះ N មកនេះវិញអញ្ចឹងយើងបានទៅជាទៅជា D នេះគឺស្មើនឹង L លើ N គឺយើងបោះអញ្ចឹងណាយើងបោះ D មកវាបាន D គុណនឹង N ហើយ N នេះយើងបោះមកវិញមកអញ្ចឹង N នេះគុណនឹង D ដល់យើងបោះមកវាទៅឆ្លងសញ្ញាស្មើវាទៅជាចែកអញ្ចឹងបានទៅជា L លើ N អញ្ចឹងទៅអញ្ចឹងយើងចែកតាមធម្មតាអញ្ចឹងណាហើយគេបន្តមកទៀតគឺយើងសរសេរដោយអីឲ្យត្រឹមត្រូវមក អញ្ចឹងដោយដោយ L នេះ L នេះស្មើនឹង3 * 10 ^ 7ណានូម៉ែត្រអូខេហ្នឹងយើងបែកឆ្នាតវាហើយអំបញ្ញមិញហ្នឹងហើយ n ទៅជាចំនួនអាតូមក៏គេប្រាប់មកដែរវាស្មើនឹង5 * 10 ^ 8ណានូម៉ែត្រ អញ្ចឹងគឺយើងអាចទាញដោតតម្លៃ D របស់យើងបានហើយអញ្ចឹងតម្លៃ D របស់យើងនេះយើងចែកលេខធម្មតាមកអញ្ចឹងវាស្មើនឹង3 * 10 ^ 7ចែកទៅនឹង5 * 10 ^ 8ជាការស្រេចអញ្ចឹងយើងគណចែកតម្លៃនេះមកគឺចលកផលគឺយើងឃើញថាវាស្មើនឹង0.06ណានូម៉ែត្រអញ្ចឹងយើងអាចឆ្លើយដូចនេះបានហើយអញ្ចឹងមានថាសង្ស័យបងយើងនឹងគឺ mean កកិតឆ្នាំគឺ0.06ណានូម៉ែត្រតែម្ដងតែអញ្ចឹងហ្នឹងគឺជារបៀបទី2ដែលយើងអាចកែគ្នារវាបានចូលដល់សំណួរខវិញគ្នាររយៈពេលដែលត្រូវប្រើអញ្ចឹងយើងធ្វើតាមវិចារទៀតមក ពីព្រោះអីក្នុងការដែលយើងគ្នារយៈពេលគឺអាចអាចមានផ្លូវផ្សេងតែខុសពីការធ្វើវិចារបានតែគឺត្រូវដាច់ខាតត្រូវតែធ្វើតាមវិធីវិចារនឹងតែម្ដងអញ្ចឹងយើងសរសេរមកតាមវិចារតាមវិចារដោយមួយវិនាទីគេអាចរាប់អាតូមបានចំនួន4អាតូមអញ្ចឹងគេអានឹងបម្រាប់គេប្រាប់ណាបម្រាប់នៅក្នុងប្រធានគេប្រាប់ថាគេអាចរាប់អាតូមបាន4ក្នុងរយៈពេលមួយវិនាទីអញ្ចឹងយើងយកវាមកសរសេរអញ្ចឹងមក1 វិនិតិគេអាចរាប់បានអាតូមចំនួន4អញ្ចឹងយើងសរសេរតាមហ្នឹងមកអញ្ចឹងបើសិនជាក្នុងរយៈពេល V វិនិតិវិញអញ្ចឹងគឺគេអាចរាប់ចំនួនអាតូមហ្នឹងបាន5 * 10 ^ 8អាតូមដែលគេប្រាប់មកដូចគ្នាដែរព្រោះគេប្រាប់មកថាអាតូមដែលយើងរកឃើញហ្នឹងមិនមែនអាតូមដែលគេយកមកតម្រៀបហ្នឹងគឺមានចំនួនផ្សេងអស់5 * 10 ^ 8បន្តមកទៀតយើងទៀងតាមសមាមាត្រមកអញ្ចឹងទៀងទៀងតាមសមាមាត្រលេខខលឿនចែកលេខកណ្តាលអញ្ចឹងវាបាន1នៅលើ V ហើយស្មើជាមួយនឹង 4នៅលើ5 * 10^8 អញ្ចឹងយើងទាញយកតម្លៃវាយមកគឺយើងធ្វើការគុណខ្វែងធម្មតាអញ្ចឹងយើងគុណខ្វែងមកគឺយើងបាន1 * 5 * 10^8 ហើយចែកចែកនឹង4អញ្ចឹងជាលទ្ធផលគឺយើងឃើញថាវាស្មើនឹង1.25 * 10^8 វិញ្ញាណនេះតិអូខេហ្នឹងគឺជាចំដាយរបស់យើងអញ្ចឹងយើងឆ្លើយដូចនេះអីចឹងតែអូខេអញ្ចឹងនេះគឺជារបៀបដែលយើងកែនៀលំหัสលេខ50គឺលំនាំស od ៀងគ្នាទេព្រោះតែថាគេឆ្លងរោគរបស់អីផ្សេងអញ្ចឹងយើងយើងបើសិនជាយើងប្រាឧបមន៍យើងធ្វើការទីងរោគបន្តិចទៅតែបើសិនជាយើងធ្វើតាមសមត្ថយើងធ្វើតាមទៅដែរប៉ុន្តែធ្វើការតាំងវាគឺតាំងឲ្យត្រឹមទៅទៅតាមនំដែរមក អូខេអញ្ចឹងយើងនឹងបន្តទៅលំហាត់មួយទៀតតែម្ដងតែអញ្ចឹងយើងចូលមកកੰណសំណួរទី51របស់យើងអញ្ចឹងសំណួរទី51គេថាគេយកអាតូមប្រាក់មកតម្រៀបគ្នាជាបន្តបន្ទាប់ឲ្យបានជាខ្សែប្រវែងប្រហែល5សង់ទីម៉ែត្រហើយអង្កត់ជិតរបស់អាតូមប្រាក់ហ្នឹងគឺស្មើនឹង0.2ណានូម៉ែត្រហើយសំណួរកគេសួរថាតើគេត្រូវប្រើអាតូមប្រាក់ចំនួនប៉ុន្មានហើយសំណួរខតើគេត្រូវប្រើរយៈពេលប៉ុន្មានដើម្បីរៀបអាតូមប្រាក់ទាំងអស់ បាទសិនគេអាចរាប់អាតូមនឹងគឺបានចំនួន2ក្នុងរយៈពេល1មួយវិនាទីអញ្ចឹងរបៀបដែលយើងធ្វើនឹងគឺដូចគ្នាតនឹងប្រភេទលំនាំលំហាត់មូលដែរអញ្ចឹងនេះគឺជាចម្លើយវាតែម្ដងអញ្ចឹងទី1គឺយើងត្រូវធ្វើការបំបីឆ្នាតសិនអញ្ចឹងយើងនឹងឲ្យគេប្រាប់ ប្រវែងហ្នឹងគឺចំនួន5សង់ទីម៉ែត្រអញ្ចឹងយើងបម្លែងវាទៅជា nanometer មកអញ្ចឹងវាស្មើនឹង5 * 10 ^ 7 nanometer ហើយនេះជារបៀបទី1ដែលយើងធ្វើតាមវិចារណាណាអញ្ចឹងយើងសន្ទេតតាមហ្នឹងមកដោយប្រាក់1អាតូមមានកាត់70.2 nanometer បើសិនជាប្រាក់នេះចំនួន x អាតូមអញ្ចឹងមានប្រវែងគឺ5 * 10 ^ 7 nanometer ទោះជាយើងធ្វើតាមសមាមាត្រមកយើងទីញបាន1លើ x អូខេមួយទៅលើ x ឲ្យស្មើជាមួយនឹង0.2នៅលើ5 * 10 ^ 7នេះតាមម្ដងអញ្ចឹងយើងទាញរូបតម្លៃ x មកគឺវាស្មើជាមួយនឹង1 *ខ្វែងគ្នាណាអញ្ចឹងវាស្មើនឹង1 * 5 * 10 ^ 7ហើយចែកនឹង0.2អញ្ចឹងជាលទ្ធផលយើងឃើញថាស្មើនឹង2.5 * 10 ^ 8អាតូម Okay យ៉ាងណាកដៅកយើងនៅតែអាចធ្វើតាមរបៀបទី2ដែរដោយតាមរូបមន្តរបស់យើង n ស្មើ l មលូឌីហើយយើងសរសេររៀបរាប់តាមនឹងមកដោយ l l ស្មើប្រមាណចឹង l ស្មើនឹង5 * 10 ^ 7ណាណូម៉ែតហើយ d នេះគឺស្មើនឹង 0.2ណានូម៉ែត្រចឹងទៅហើយដល់ពេល n វិញគឺយើងទាញរោដែរមកយើងចំនួនសម្ដាយលេខមកទល់ទាញរោ n បានចឹងស្មើនឹង5 * 10 ^ 7ហើយចែកជាមួយនឹង0.2ចឹងជាលទ្ធផលយើងឃើញថាស្មើនឹង2.5 * 10 ^ 8អាតូមចឹងយើងឆ្លើយដូចនេះអីតាមនឹងចឹងទៅចូលដល់ខក៏ទំនងដូចមុនដែរអញ្ចឹងយើងសរសេរវិចារអីតាមនឹងមកដល់1វិនាទីគេអាចរាប់អាតូមបានចំនួន2ចឹងទៅហើយបើក្នុង y វិនាទីគេអាចរាប់អាតូមបានចំនួន2កูณ 2.5 * 10^8 អាតូមទៀតតើយើងទីងតាមសមាមាត្រដូចមុនអញ្ចឹងណាទីងតាមសមាមាត្រហើយគឺយើងអាចទាញរលំដម្លៃវាយមកអញ្ចឹងទាញរលំដម្លៃវាយមកយើងគុណខ្វែងគ្នាធម្មតាមកអញ្ចឹងគុណខ្វែងគ្នាមកគឺឃើញថាវាស្មើនឹង1គុណនឹង2.5 * 10^8 ហើយចែកនឹង2អញ្ចឹងតើលទ្ធផលយើងឃើញថារយៈពេលដែលយើងត្រូវរាប់ហ្នឹងគឺត្រូវប្រើហ្នឹងគឺអស់1.25 * 10^8 วินาทีអញ្ចឹងនេះយើងអាចសរុបជារួមបានប្រភេទលំហាត់មួយនេះគឺដាច់ខាតគឺយើង ទៅធ្វើຫມိတ်ក៏ដល់ទៅចេះការដែលយើងសរសេរតាមវិចារហើយទាញតាមសពអាមាតហ្នឹងអាហ្នឹងជាសំខាន់ការប្រារូបមន្តនេះក៏វាមិនសំខាន់ដែរតែវាមិនសំខាន់ខ្លាំងប៉ុន្មានទេពីព្រោះអីយើងប្រើបានតែចំពោះលំហាត់នេះទេប៉ុន្តែបើមិនជាយើងចេះសពអាមាតទៅណាប្រភេទលំហាត់ផ្សេងទាក់ទងតាមសមីការអីក៏យើងនៅងាយស្រួលយល់ទៅតាមហ្នឹងដែរអញ្ចឹងយើងត្រូវធ្វើຫມိတ် ជាយមយល់អារបៀបទី1ញ៉ៃបានពីព្រោះអីយើងត្រូវការប្រើវាជាចាំបាច់ជាពិសេសនេះគឺសម្រាប់ថ្នាក់ទី8ដល់ទី9តែម្ដងបើរូបមន្តគឺมันជាសូវចាំបាច់ប៉ុណ្ណាទេអូខេអញ្ចឹងនេះគឺសង្ឃឹមថាបងបងនឹងអាចយល់ហើយបងបងនឹងយកវាទៅធ្វើការស្វែងយល់បន្ថែមទៀតដើម្បីឲ្យជាងកាន់តែច្បាស់បាទអញ្ចឹងចំពោះសំណួរចម្លើយនៃមេរៀនទី3របស់យើងនេះគឺកូសឹមបញ្ចប់ត្រឹមនេះហើយ ចប់គ្នានៅវីដេអូក្រោយដែលជាសំណួរចម្លើយដដែលប៉ុន្តែសំណួរចម្លើយសម្រាប់មេរៀនថ្មីរបស់យើងតែម្ដងហើយស្ថិតនៅក្នុងចម្ពោះថ្មីដូចគ្នាដែរបាទអញ្ចឹងថ្ងៃនេះគឺលោកគ្រូសូមអរគុណច្រើនដែលខំជួយចិត្តទុកដាក់អញ្ចឹងលោកគ្រូសូមជម្រាបលា